សួស្តីបងប្អូនទាំងអស់គ្នាបាទជាថ្ងៃនេះវើលមកជួបជាមួយនឹងលោកគ្រូភាសាជិះថ្មីនៅក្នុងមេរៀនទី8ដែលយើងនឹងសិក្សាអំពីច្បាប់អន្តរប្រទេសបាទជាថ្ងៃនេះដែរលោកគ្រូក៏បានលើកយកមេរៀនតេតតូននឹងច្បាប់អន្តរប្រទេសដើម្បីធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាបាទប៉ុន្តែមុននឹងយើងចាប់ដើមចូលទៅក្នុងខ្លឹមសារមេរៀនលោកគ្រូក៏សូមធ្វើការ បកស្រាយទៅលើកិច្ចការផ្ទះដែលលោកគ្រូបានចោតជាសំណួរសួរថាតើប្រជាពលរដ្ឋត្រូវធ្វើដូចម្តេចខ្លះដើម្បីជួយការសូមជួយចុច subscribe លើ channel របស់ខ្ញុំដើម្បីជាប្រជាពលរដ្ឋម្នាក់ៗណាបាទយើងត្រូវធ្វើដូចម្តេចខ្លះដើម្បីជួយជំរុញឲ្យការធ្វើជំរឿនរបស់មន្ត្រីជំរឿនបានជោគជ័យបាទព្រោះយើងដឹងហើយថាការធ្វើជំរឿនក៏ជួបនូវបញ្ហាច្រើនណា ដើម្បីជួយឲ្យការធ្វើចម្រើនទួលបាននៅលទ្ធផលល្អប្រសើរណាឬក៏យើងនិយាយថាឲ្យទទួលបានជោគជ័យប្រជាពលរដ្ឋត្រូវណាត្រូវទី1ចំណាយពេលនៅផ្ទះនៅថ្ងៃដែលមន្ត្រីចម្រើនចុះទៅសំរិទ្ធបាទអញ្ចឹងយើងកំគិតអំពីការប្រកបរបរចិញ្ចឹមជីវិតនឹងសំខាន់ខ្លាំងពេកណាបើយើងថាឥឡូវវាសំខាន់ចាំបាច់ខ្ញុំខានមិនបានទេបាទយើងចំណាយពេលគ្រួសារម្នាក់ ដែលគាត់ដឹងនៅព័ត៌មានទាំងអស់នៅក្នុងគ្រួសារម៉ានដើម្បីផ្ដល់ការសម្ភាសទៅដល់មន្ត្រីចម្រឿនដែលគាត់នឹងចុះទៅសម្ភាសនៅថ្ងៃហ្នឹងអញ្ចឹងយើងចំណាយពេលតែមួយថ្ងៃទេហើយអាចថាប្រយោជន៍ច្រើនណាស់យើងខាតមនុស្សម្នេញដើម្បីធ្វើការសម្ភាសជាមួយពួកគាត់តែប៉ុណ្ណឹងទី2គុំផ្សੀយាមលាក់បាំងព័ត៌មានពិតម៉ា ដូច្នេះខ្លះគាត់គិតថាគេមកធ្វើចម្រើនអញ្ចឹងប្រហែលជាប្រមូលពុនដារដូចនៅក្នុងសម័យអាណានិគមនិយមបារាំងហើយមែនឬក៏ចង់ដឹងអំពីស្ថានភាពសេដ្ឋកិច្ចគេកាត់ពុនកាត់អីឬក៏អឺយ៉ាងម៉េចហ្នឹងដូចដីអញ្ចឹងច្រើនពេកគេកាត់មិនឲ្យច្រើនអីអញ្ចឹងទៅគាត់លាក់បាំងណាគាត់លាក់បាំងព័ត៌មានរបស់ហ្នឹងអញ្ចឹងគេអត់បានយកព័ត៌មាននឹងដើម្បីបំលែងយើងឬក៏ទៅ ត្របអហុយយុប៉ុនដែរទេណាគឺយើងត្រូវផ្ដល់ព័ត៌មានពិតៗឲ្យទៅមន្ត្រីចម្រឿនណាបាទទី3ប្រសិនបើយើងមានការផ្លាស់ប្ដូរទីលំនូវបាទអញ្ចឹងរាល់ការផ្លាស់ប្ដូរទីលំនូវយើងត្រូវរីកាជូនទៅអញ្ញាធរអែនដៃណាធ្វើលិខិតផ្លាស់ប្ដូរទីលំនូវឲ្យចោះឈ្មោះនៅក្នុងកន្លែងដែលយើងស្នាក់នៅថ្មីបាទអញ្ចឹងធ្វើបែបហ្នឹងដើម្បីឲ្យព័ត៌មានចាកលាក់ កំអល់ឈ្មោះយើងនៅខេត្តកំណាតរបស់យើងហើយដល់ពេលយើងផ្លាស់បដូរលំនៅទៅខេត្តផ្សេងមួយទៀតបែរជាឈ្មោះយើងមកចោះឈ្មោះនៅកន្លែងនេះបាទហើយអាគលមជីចាស់យើងនៅខេត្តទីកន្លែងកំណាតរបស់យើងក៏នៅទៀតអញ្ចឹងកើតទៅជាមនុស្សពីរនាក់បាទនេះសម្រាប់យើងម្នាក់អញ្ចឹងមកគ្រួសារកើតទៅជាប្រមាណនេះបាទអញ្ចឹងយើងត្រូវរីកាណាជួលអាញាធွာដែនដីក្នុងករណីធ្វើការផ្លាស់បដូរទីលំនៅ បាទអញ្ចឹងយើងចូលទៅមើលមេរៀនរបស់យើងណាបាទដែលទី1គឺយើងសួរជាសំណួរថាដូចមួយដូចដែលហាថាច្បាប់អន្តរប្រវេបាទណាដូចមួយដូចដែលហាថាច្បាប់អន្តរប្រវេបាទអញ្ចឹងពាក្យថាច្បាប់អន្តរប្រវេគឺជាច្បាប់មួយប្រភេទដែលមានគោលដៅសម្រាប់គ្រប់គ្រងជនបរទេសគ្រប់រូបដែលស្ថិតនៅលើទឹកដីព្រះរាជាណាចក្រកម្ពុជា បាទអញ្ចឹងមានន័យថាច្បាប់អន្តរប្រវេសនេះគេបង្កើតឡើងដើម្បីធ្វើការគ្រប់គ្រងទៅលើជនបរទេសទាំងឡាយណាដែលចូលមកក្នុងព្រះរាជាណាចក្រកម្ពុជាណាអញ្ចឹងគ្រប់ជនបរទេសទាំងអស់ដែលចូលមកនោះនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺស្ថិតក្រោមការគ្រប់គ្រងរបស់ច្បាប់អន្តរប្រវេសនេះឯង ជនបរទេសប្រភេទណាដែលចាត់ទុកជាជនអន្តរប្រទេសបាទអញ្ចឹងមានន័យថាគ្រប់ជនបរទេសទាំងអស់ដែលចូលមរស់នៅក្នុងព្រះរាជាក្រកម្ពុជាយើងមិនមែនសុទ្ធតែយើងចាត់ទុកថាជាជនអន្តរប្រទេសទាំងអស់ទេណាបាទយើងមិនមែនសុទ្ធតែចាត់ទុកជាជនអន្តរប្រទេសទាំងអស់ទេមានជនបរទេសខ្លះដែលយើងចាត់ទុកជាជនអន្តរប្រទេសហើយជនអន្តរប្រទេសនឹងយើងមានជនអន្តរប្រទេសស្របច្បាប់និងជនអន្តរប្រទេសខុស ខុសច្បាប់ណាខុសច្បាប់នឹងដូចលួចឆ្លងដែនលួចឯចូលមកនោះនឹងខុសច្បាប់អាស្របច្បាប់នោះគឺចូលមកដោយមានលិខិតប័ណ្ណឋានអីគេត្រឹមត្រូវណាបាទអញ្ចឹងជនបរទេសដែលយើងចាត់ទុកជាជនអន្តោប្រវេសទី1គឺជនទាំងឡាយណាដែលចូលមកព្រៃចិនចាក់កម្ពុជាដោយស្របច្បាប់ដើម្បីស្នាក់នៅរយៈពេលយូរឬដើម្បីប្រកបវិជ្ជាជីវៈ ឬធ្វើសកម្មភាពផ្សេងផ្សេងដែលទាក់ទងទៅនឹងឧស្សាហកម្មពាណិជ្ជកម្មសេវាកម្មឬក៏កសិកសិកម្មបាទអញ្ចឹងទី1ណាជនបរទេសដែលយើងចាត់ទុកថាជាជនអន្តរជាតិគឺសម្ដៅលើជនបរទេសទាំងឡាយណាដែលចូលមកស្រោបច្បាប់ក្នុងរយៈពេលយូរណាហើយមកប្រកបរបរវិជាជីវៈបាទមិនន័យថាគាត់មកធ្វើចំនួនមករស់ C បាទ des កម្មភាពនឹងវាតាកតតឹងឧស្សាហកម្មពាណិជ្ជកម្មសេវាកម្មឬកសិកម្មណាទីហោះថាគាត់ចូលមកបើកភោជនីយដ្ឋានយើងមើលដូចជា KFC ឃើញណាបាទអញ្ចឹងជំនបរទេសគាត់ចូលមកគាត់មកបើកຮាងអញ្ចឹងគាត់ចូលមកផ្ដល់សេវាកម្មតាកតតឹងសុខាភិបាលណាបើកមន្ទីរពេទ្យអឯកជននៅទីដើមបាទអញ្ចឹងបាទអញ្ចឹងសកម្មភាពទាំងអស់ហ្នឹងយើងចាត់ទុកថា បាទរដ្ឋជុលបរទេសទាំងឡាយណាដែលធ្វើសកម្មភាពទាំងអស់ហ្នឹងគឺយើងចាត់ទុកគាត់ថាជាជនអន្តោប្រវេសន៍បាទទី2គឺជនបរទេសទាំងឡាយណាដែលជាអ្នកវិនិច្ឆ័យឯកជនបាទហើយជនបរទេសដែលជាអ្នកវិនិច្ឆ័យឯកជនហ្នឹងយើងចែកចែងជា2ប្រភេទទៀតណាយើងចែកចែងជា2ប្រភេទបាទទី1គឺសម្ដៅទៅលើជនបរទេសដែលគាត់ចូលមកដើម្បីពិនិត្យ លទ្ធភិបធ្វើវិធានយោបល់មានថាគាត់អត់តន់ចូលមកវិធានយោបល់ទេគាត់គ្រាន់តែមកសិក្សាសិនណាគាត់មកសិក្សាឲ្យច្បាស់សិនថាគាត់អាចនឹងវិធានយោបល់ដែរឬក៏មិនមិនអាចណាបាទគាត់មកមើលលទ្ធភិបថាអាចវិធានយោបល់ទៅជោគជ័យឬក៏មិនជោគជ័យយ៉ាងម៉េចគាត់មកមุ่นបាទអញ្ចឹងទី1ណាទី2ជនបរទេសដែលចូលមកដោយទទួលបានលិខិតអនុញ្ញាតវិធានយោបល់ពីក្រមប្រឹក្សា អភិវឌ្ឍកម្ពុជារួយហើយដូច្នេះមានថាគាត់មានសິດក្នុងការវិនិច្ឆ័យរួយហើយបាទអញ្ចឹងជនបរទេសពីរប្រភេទនោះដែរយើងចាត់ទុកថាជាជនអន្តោអន្តោប្រទេសណាបាទយើងចាត់ទុកថាជាជនអន្តោប្រទេសតើច្បាប់អន្តោប្រទេសកម្ពុជាមានលក្ខណៈដូចម្ដេចបាទនេះយើងចង់ដឹងអំពីច្បាប់អន្តោប្រទេសនៅប្រទេសកម្ពុជាយើងមានលក្ខណៈយ៉ាងម៉េចនេះច្បាប់អន្តោប្រទេសនៃប្រទេសកម្ពុជាយើង មានលក្ខណៈដូចជាទី1គឺយើងកំណត់ឲ្យច្បាស់ថាជនណាជាជនអន្តរប្រវេសណាជនណាជាជនអន្តរប្រវេសហ្នឹងទី1ទី2កំណត់នឹងចែកឲ្យដាច់ថាជនបែបណាដែលយើងចាត់ទុកថាជាជនបរទេសបាទណាជនបែបណាដែលយើងចាត់ទុកថាជាជនបរទេសបាទណាមិនមែនយើងថាខ្ញុំឃើញជនជាតិអ៊ីស្លាម តែគាត់រស់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងគាត់មិនមែនជាជនជាតិខ្មែរទេណាជាជនបរទេសយើងចាត់ទុកថាជាជនអន្តរជាតិមិនមែនទេណាគឺជនដែលយើងចាត់ទុកថាជាជនបរទេសរុះត្រាតែគាត់នឹងគ្មានសញ្ជាតិខ្មែរណាគ្មានសញ្ជាតិខ្មែរបាទដោយជនជាតិអ៊ីស្លាមដែលយើងហៅថាខ្មែរអ៊ីស្លាមមានន័យថាគាត់មានសញ្ជាតិខ្មែររួចទៅហើយតែគាត់មិនមែនជាជនបរទេសទៀតទេអញ្ចឹងគោលដៅ ឬក៏លក្ខណៈនៃច្បាប់អន្តរប្រវេសទី1គឺឲ្យយើងចែកច្បាស់ថាប្រភេទណាជាចាត់ទុកថាជាជនអន្តរប្រវេសណាបាទទី2ឲ្យយើងចេះបែងចែកអំពីជនបរទេសណាឲ្យយើងចេះបែងចែកអំពីជនបរទេសបាទទី3មានគោលដៅមិនអនុញ្ញាតឲ្យមានការរើសអើងចំពោះជនបរទេសគ្រប់រូបបាទមិនថាគាត់មានជំនឿសាសនាឬក៏ដើមកំណើតណាមួយក៏ដោយ អញ្ចឹងគឺទី3គឺมันអនុញ្ញាតឲ្យយើងមានការរើសអើងมันមានការបែងចែកទៅលើជាតិសាសន៍ឬកពុជណាអម្បោឬកពស់សម្បោឬកំណឿសាសនាណាមួយទេទី4ច្បាប់អន្តរប្រទេសត្រូវតែអនុវត្តចម្ពោះជន់បរទេសគ្រប់រូបណាច្បាប់អន្តរប្រទេសត្រូវតែអនុវត្តចម្ពោះជន់បរទេសគ្រប់រូបលើកលែងតែក្នុងករណី ដែលត្រូវអនុវត្តតាមវិធីនៃច្បាប់អន្តរជាតិដែលព្រះរាជាជនចកកម្ពុជាជាភិក្ខាហត្ថលេខីទោះបីជាជំនុមកតាំងទីលំនៅមុនពេលដែលច្បាប់ចូលជាធរមានហើយក៏ដោយអញ្ចឹងមានន័យថាច្បាប់អន្តរជាតិនៃប្រទេសកម្ពុជាយើងយើងទៅបង្កើតក្រោយមានន័យថាគាត់ចូលមករស់នៅមុនបាទតាំងពីមុនអង្គតាំងពីអីណា ហើយច្បាប់អន្តរប្រវេសយើងយើងទៅតបង្កើតក្រោយទេបាទអញ្ចឹងគាត់ចូលមកហ្នឹងមុនច្បាប់អន្តរប្រវេសយើងដាក់ជាធរមានឲ្យប្រើប្រាស់ប៉ុន្តែយើងនៅតែអាចយកច្បាប់អន្តរប្រវេសដែលបង្កើតក្រោយគាត់ចូលមកនោះនៅធ្វើការគ្រប់គ្រងលើគាត់បានដូចគ្នាករណីដែលគាត់នៅតែជាជនបោះបរទេសលើកលែងតែគាត់បានចូលសញ្ជាតិខ្មែរយើងហើយបាទអាហ្នឹងបានគាត់លែងជាជនអន្តរប្រវេសហើយហ៎ តើជនបរទេសជាជនអន្តោប្រវេសន៍និងជនបរទេសមិនមែនជាជនអន្តោប្រវេសន៍ខុសគ្នាយ៉ាងដូចបេចបាទជនបរទេសដែលជាជនអន្តោប្រវេសន៍និងជនបរទេសដែលមិនមែនជាជនអន្តោប្រវេសន៍ខុសគ្នាយ៉ាងដូចបេចបាទចុះទីមួយយើងមើលអំពីជនបរទេសដែលជាជនអន្តោប្រវេសន៍ជនបរទេសដែលជាជនអន្តោប្រវេសន៍គឺ ដោយដែលលគ្រប់បានបង្ខំខាងដើមឲ្យណាសម្ដៅទៅលើជនបរទេសទាំងឡាយដែលចូលមកដោយស្របច្បាប់ណាចូលមកដោយស្របច្បាប់ហើយមកឆ្នាក់នៅរយៈពេលយូរណាមកឆ្នាក់នៅរយៈពេលយូរឬក៏គាត់ចូលមកមិនតាន់យូរទេប៉ុន្តែគាត់មកប្រកបវិជីវៈគាត់មកបើករបររស្ស៊ីបាទនេះថាក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាផ្ដល់លិទ្ធភាពឲ្យគាត់លិខិតអនុញ្ញាតឲ្យគាត់រស្ស៊ីឲ្យ ឬក៏គាត់មកធ្វើតកតងទៅនឹងសកម្មភាពដូចជាឧស្សាហកម្មពាណិជ្ជកម្មឬក៏កសិកម្មជាជាដើមអញ្ចឹងទាំងអស់នេះគឺយើងត្រូវចាត់ទុកគាត់ថាជាជនអន្តោអន្តោប្រទេសចំណែកឯជនបរទេសដែលយើងមិនចាត់ទុកគាត់ថាជាជនអន្តោប្រទេសគឺសំដៅទៅលើជនបរទេសទាំងឡាយណាដែលចូលមកប្រទេសកម្ពុជាយើងតាមរយៈការអញ្ជើញ ដែលចូលមកប្រទេសកម្ពុជាយើងតាមរយៈការអញ្ជើញរបស់រដ្ឋាភិបាលឬក៏តាមកិច្ចព្រមព្រៀងណាមួយឬក៏អ្នកដំណើរដែលគាត់ធ្វើដំណើរឆ្លងកាត់ប្រទេសកម្ពុជាដើម្បីបន្តទៅទិសដៅចុងក្រោយរបស់គាត់ណាបាទចឹងករណីនេះគឺមានន័យថាជនបរទេសដែលយើងមិនចាត់ទុកគាត់ថាជាជនអន្តោប្រវេសន៍គឺយើងសម្ដៅទៅលើ ជនបរទេសទាំងឡាយណាដែលគាត់មកតាមរយៈការអញ្ជើញបាទដូចជាសិស្សនិស្សិតដែលរដ្ឋាភិបាលយើងបានផ្ដល់អាហារូបករណ៍ឲ្យគាត់ចឹងគាត់ចូលមកសិក្សានៅក្នុងប្រទេសកម្ពុជាគឺគាត់មិនត្រូវបានຈັດតុកថាជាជនអន្តោប្រវេសន៍ទេឬក៏មន្ត្រីស្ថានទូតក៏យើងអត់រាប់ថាជាជនអន្តោប្រវេសន៍ដែរណាបាទឬក៏អ្នកដែលធ្វើដំណើរឆ្លងកាត់ បាទអញ្ចឹងយើងដឹងថាជំងឺហឺហាហាពេលខ្លះទិសដាវត្រង់ទៅយើងអត់ទៅដល់ទេយើងត្រូវហោះទៅហើយចុះចោតប្រទេសណាមួយទៀតដើម្បីបន្តតររោគទិសដាវចុងចុងក្រោយណាបន្តតរគោលដាវចុងក្រោយបាទចឹងគ្រាន់តែយើងចុះផ្លាស់បដូរជំងឺហឺហាហាគឺគេអាចបានរាប់បញ្ចូលគាត់ថាជាជនអន្តរប្រទេសទេបាទអញ្ចឹងយើងចែកគ្នាដាក់ណាយើងអាចអត់រាប់ថាជាជនអន្តរប្រទេសទេ មានការផ្ដន់ទាទោសយ៉ាងដូចដេចចម្ពោះជន់អន្តរប្រទេសបាទអញ្ចឹងនេះយើងតេតតងទៅនឹងការផ្ដន់ទាទោសទៅលើជន់អន្តរប្រទេសវិញបាទចាំផ្ដន់ទាទោសបានលូត្រាតែគាត់ធ្វើខុសច្បាប់មែនណាបាទលូត្រាតែជន់បរទេសទាំងអស់នោះធ្វើខុសច្បាប់ដូចជាគាត់ចូលមកដោយលួចឆ្លងដែនគាត់ចូលមកដោយលួចកែឯកសារគាត់ចូលមកដោយបង្កបញ្ហាអសន្តិសុខគាត់ចូលមកដោយបញ្ហាឯផ្សេងផ្សេងជាដើម ច្បបករណីដែលចូលមកដោយមានបញ្ហាទាំងអស់ហ្នឹងយើងនឹងធ្វើការផ្ដន់ទៀតទោសទៅលើពកណាដែលការផ្ដន់ទៀតទោសគឺជាការដាក់ទោសទៅលើជនបរទេសដែលមិនគោរពច្បាប់អន្តរប្រទេសនៃព្រះរាជាណាចក្រកម្ពុជាបាទអញ្ចឹងដូចខ្ញុំបង្ហាញទៅសូមជួយចុច subscribe និងចូល channel ខ្ញុំ Monica អន្តរប្រទេសនៃព្រះរាជាណាចក្រកម្ពុជាគឺយើងធ្វើការផ្ដន់ផ្ដន់ទៀតទោស ដែលការបដន្តិទោសយើងយើងមាន3ប្រភេទណាយើងមានការពិន័យជីប្រកយើងមានដាក់ពន្ធនាគារនិងមានទោសបណ្ដិញចេញបាទអូខេអញ្ចឹងទោសរបស់យើងមាន3ប្រភេទណាតោះឥឡូវយើងទៅមើលអំពីបាទនេះជារូបតំណាងណាបាទខ្ញុំសូមបញ្ជាក់បញ្ជាក់ទៀតថានេះគ្រាន់តែជារូបតំណាង ណ៎ក្រាន់តែជារូបដំណាងទេខ្ញុំដកស្រង់ចេញពីអ៊ីនធឺណិតតែបนาะបាទខ្ញុំអត់ដឹងថារូបហ្នឹងគេកំពុងធ្វើអីទេបាទតចឹងយើងទៅមើលអំពីទោសជាប់ពន្ធនាគារទាំងអននេះចឹងទោសជាប់ពន្ធនាគារមានន័យថាជាការដាក់គុកណ៎ជាការដាក់គុកទៅលើជនបតទេសដែលមិនគ្រប់ច្បាប់ ចឹងតើជនបរទេសណាខ្លះដែលយើងអាចដាក់ពន្ធនាគារគាត់ទី1គឺករណីដែលគាត់លួចចូលមកដោយគ្មានការអនុញ្ញាតដែលលបលាក់បន្លំឬដោយលបិចផ្សេងផ្សេងដែលផ្ទុយនឹងច្បាប់ណាចឹងវិធីសាស្ត្រអីក៏ដោយដែលគាត់មកណាបាទដូចជាគាត់មកតាមរយៈមេខ ճ ោល គាត់មកតាមរយៈមេខ ճ លគាត់ដាក់អីវ៉ាន់ក្នុងឡានចឹងគាត់ពួនគាត់អីចឹងទៅករណីយើងឆែកឆេររកឃើញបាទគាត់ត្រូវដាក់ពន្ធធានាគារនឹង2 3ខែទៅដល់6ខែណាមុននឹងបដិញ្ញេញបាទទី2ណាដូចជាគាត់មកបាទលួចឆ្លងដែនហែលទឹកហែលអីមកអញ្ចឹងបាទដើរកាត់ព្រៃភ្នំអីតែគាត់រួចមកលួចមកបានបាទអញ្ចឹងស្ុតតាដាក់ពន្ធធានា2 3ខែទៅដល់6ខែបាទ ទី2ករណីជនបរទេសណាដែលកុះលុបសរសេរត្រួតឬក្លែងបំលំសម្ភារអង្គការត្រូវដាក់គុកពី5ឆ្នាំទៅដល់10ឆ្នាំបាទណាជនបរទេសណាដែលគាត់លួចសរសេរកុះលុបសរសេរត្រួតក្លែងអង្គការឧទាហរណ៍ដូចនៅលើអត្តសញ្ញាណប័ណ្ណ បាទតាក់ហ៊ានបានរបស់អ្នកតន្ត្រីអញ្ចឹងគាត់យកមកតសេដាក់ឈ្មោះគាត់ឬក៏កោសលុបកាយឆ្នាំកំណើតអីចឹងទៅបាទឬក៏ធ្វើអាតាក់សៀនបានសេះហោះឬក៏លិខិតខ្លាញ់ខ្លាយណាលិខិតឆ្លងដែនខ្លាញ់ខ្លាយគេថាហាលិខិតឆ្លងដែនសេះហោះហ្នឹងបាទត្រូវដាក់គុកពី5ឆ្នាំទៅដល់10ឆ្នាំទី2យើងទៅមើលអំពីទោសពិន័យជាប្រា ប <Syria> ាទចឹងតោពិន័យប្រាក់គឺយើងត្រូវផ្ដោនទីតោពី50000ទៅដល់1លានរៀលបាទនេះយើងត្រូវផ្ដោនទីតោពី50000ទៅដល់1លានរៀលបាទចម្ពោះជន្តអន្តរប្រវេសណាដែលណាដែលទី1គាត់មិនបង្ហាញខ្លួននឹងមិនមកដាក់ពាក្យសុំស្នាក់នៅបន្ទាប់ពីចូលមកដល់ប្រទេសកម្ពុជាចិត្តជន្តបរទេសខ្លះណាបាទ

បាទមានបងប្អូនមានមិត្តភ័ក្តិដ៏ឆ្លងដែនចេញចូលមកអញ្ចឹងគាត់មកស្នៈនៅបាទចឹងអត់បង្ហាញខ្លួនទេអញ្ចឹងបើកាលៈទេសៈដែលសមាគមអន្តរប្រទេសគាត់ស្រាវជ្រាវនឹងឆែកឆេរឃើញគឺត្រូវផាកពិន័យជាប្រាក់នឹង2 50000ទៅដល់1មួយលានរៀលបាទទី2និងផាកពិន័យពី50000ទៅដល់100000ដូចគ្នាចម្ពោះជនបរទេសដែលមិនបានដាក់ពាក្យសុំបញ្ជាលើបានស្នៈនៅពីសមាគម មូលដ្ឋាននេះចាបាទករណីដែលគាត់មានបានឆ្នាំនៅហើយប៉ុន្តែគាត់មិនសមការបញ្ជាអំពីសមាជិកមូលដ្ឋានណាត្រូវភណៈពី50000ដុល្លារ1លៀនរៀលដូចគ្នាបាទទី3មិនបានបង្ហាញបានឆ្នាំនៅនៅពេលដែលសមាជិកឆែកឆេឬក៏មិនព្រមប្រកល់ឲ្យនៅបានឆ្នាំនៅបាទអញ្ចឹងករណីដែលសមាជិក នេះគឺសមាជិកខាងកត្តោប្រទេសគាត់ចុះទៅឆែកឆេឆែកឆេតំបន់ដែលមានភ្នียวបរទេសណាឬក៏មានជនបរទេសស្រុកនៅអញ្ចឹងគាត់ត្រូវកាសុំមើលឲ្យគាត់បង្ហាញពីបានស្រុកនៅអញ្ចឹងករណីខ្លះភ្នียวជនបរទេសខ្លះគាត់មានបានស្រុកនៅដែរប៉ុន្តែគាត់ជាមិនបង្ហាញហ៎បាទអញ្ចឹងករណីដែលមិនបានបង្ហាញបានស្រុកនៅទៅដល់សមាជិកគឺត្រូវផាកពិន័យពី50000ទៅដល់100000រៀលដូចគ្នា បានឬក៏គាត់មិនព្រមបកល់បានសណនៅករណីដែលសមត្ថកិច្ចត្រូវការឆែកឆេរបានទី4ប្រើប្រាស់បានហួសកំណត់មានន័យថាបានសណនៅរបស់គាត់ហួសកំណត់គាត់អាចបានបង្ហាញទៅដល់សមត្ថកិច្ចឬក៏រាយការណ៍ទៅសមត្ថកិច្ចដើម្បីបន្តបានសណនៅបែរជាគាត់ជាយាមប្រើបានសណនៅនោះ ទោះការប Ạ ឆេទទោះការកំណត់នឹងចឹងត្រូវផាកពិន័យពី50000ទៅដល់1លានរៀលដូចគ្នាបាទទី5ត្រូវផាកពិន័យទៅលើជនបរទេសដែលធ្វើដំណើរចិត្តឬក៏បានចូលទៅក្នុងតំបន់ដែលសមត្ថកិច្ចហាមឃាត់អញ្ចឹងកន្លែងដែលសមត្ថកិច្ចធ្វើការហាមឃាត់គឺមិនត្រូវបានអនុញ្ញាត អយអ្នកដែលគ្មានភារកិច្ចចូលហេករណីដែលគាត់ធ្វើដំណើរទៅជិតក្នុងគោបំណងចង់ចូលឬក៏បានចូលទៅហើយគឺត្រូវផាកពិន័យគាត់2 50000តោនមួយរៀលណាទី6ត្រូវធ្វើការផាកពិន័យទៅលើជនបរទេសទាំងឡាយណាដែលមិនបានសុំការអនុញ្ញាតចេញនឹងវិលវិញពីអញ្ញាធិការក្នុងពេលសណ្ឋនៅបាទណាចាករណីដែលគាត់ចេញក៏មិនប្រាប់ចូលក៏មិនប្រាប់ ស <Tab, yapa hermano> si van ្រ័យតែចិត្តគាត់ចេះត្រូវផាកបន័យណា2 50000ទៅដល់1លានរៀលដូចគ្នាតាទី3យើងទៅមើលអំពីតោសបੰដិញចេញណាតោសក្នុងការបੰដិញចេញហ្នឹងតាមច្បាប់អន្តរប្រទេសនៃប្រជាជនចក្រកម្ពុជាយើងនឹងបੰដិញចេញរាល់ជន់បរទេសទាំងឡាយណាដែលទី1 មានអកកម្មកិរិយានិងសកម្មភាពព្រោះធ្នាក់ដល់សន្តិសុខកម្ពុជាណាមានអកកម្មកិរិយានិងសកម្មភាពគ្រោះធ្នាក់ដល់សន្តិសុខកម្ពុជាទី2ក្រសួងមានសមត្ថកិច្ចមានផុសតាងបញ្ជាថាជននោះជាអ្នកប្រឆាំងនឹងសន្តិសុខនៃព្រះរាជាណាចក្រកម្ពុជាណាបាទអញ្ចឹងក្រសួងរកឃើញថាជននោះជាអ្នកប្រឆាំងនឹងសន្តិសុខនៃព្រះរាជាណាចក្រកម្ពុជានិងបន្តជិញ បាទទី3មកធ្វើការនៅក្នុងប្រទេសកម្ពុជាដោយគ្មានបានកាងីបាទអញ្ចឹងគាត់អាចគ្រប់ច្បាប់កាងីហើយគាត់មិនគោរពទៅតាមច្បាប់អន្តរប្រទេសនៃបរិធានចក្រកម្ពុជាអញ្ចឹងត្រូវតែធ្វើការបណ្ដិញចេញគាត់ណាបាទបណ្ដិញគាត់ចេញពីបរិធានចក្រកម្ពុជាបាទបាទអញ្ចឹងមេរៀនរបស់យើងណានឹងត្រូវបានបញ្ចប់ត្រឹមប៉ុណ្្នឹងហើយគ្រូក៏មានកិច្ចការដើម្បីឲ្យប្អូនធ្វើការស្រាវត្រាវជ្រាវផងដែរ ដែលสนับสนุนสุทาតើប្អូនត្រូវធ្វើដូចម្ដេចដើម្បីចូលរួមអនុវត្តច្បាប់អន្តរប្រទេសបានអញ្ចឹងយើងនឹងណាដែលជាសះស្ងះនោះតើយើងត្រូវធ្វើដូចម្ដេចដើម្បីចូលរួមអនុវត្តច្បាប់អន្តរប្រទេសឲ្យមានលក្ខណៈល្អប្រសើរ